ណា if you have to go to the dentist why not go at once and get it over ប្រែថាបើឯងត្រូវទៅ dentist ទៅជួបតន្តពេទ្យពេទ្យថ្មិញណាហេតុអីមិនទៅឲ្យឆាប់រហ័សហើយ get it over ហើយធ្វើវាឲ្យស្រេចតែម្ដងទៅមិនបាច់មកពី3ដងមានន័យថាអូមេឃនឹងភ្លៀងមួយថ្ងៃហ្មងភ្លៀងរហូតចាប់តាំងពី sin ចាប់តាំងពី early morning តាំងពីព្រឹកព្រហៀមហ្មងមេឃនឹងភ្លៀងរហូតតាំងពីព្រឹកព្រហៀមហ្មង it should fair up later than this afternoon ណាមេឃនឹងគួរតែភ្លឺស្រឡះឬក៏រាងស្រឡះណាភ្លឺស្រឡះក្រោយពេល this afternoon នៅល្ងាចនេះសួស្តីបងប្អូនប្រិមិត្តរៀនភាសាអង់គ្លេសបាទក្នុងពេលនេះបងប្អូនរៀនអំពីពាក្យដែលត្រូវសិក្សាពាក្យហ្នឹងវាជាពាក្យចាំបាច់ពីព្រោះត្រូវជួបមួយចេះមួយហ្មងពាក្យហ្នឹងអត់មានក្បួនត្រូវចំណាំហើយត្រូវចាំត្រូវចេះថាហ្នឹងទៅចំណាំចេះបានវាចេញចេះអត់ទេគឺជាពាក្យមួយដែលបងប្អូនជួបមួយចាំមួយជួបមួយចាំមួយបាទដូចពាក្យ get it over ប្រែថាធ្វើឲ្យស្រេចតែម្ដងទៅម្ដងឲ្យស្រេចអីចឹងប្រើពាក្យ get it over ណាហើយមួយទៀតពាក្យ fall out ណា fall out ប្រែថាបំបែកជួរណាដូចទាហានបំបែកជួរឬក៏បងប្អូនសិស្សសាលាគាត់តម្រង់ជួរឲ្យដល់ម៉ោងបំបែកជួរក៏ប្រើពាក្យ fall out មួយទៀតពាក្យ feel like ប្រែថាមានបំណងឬក៏ប្រាថ្នាណាអត់មានប្រែថាមានអារម្មណ៍ដូចជាទេគឺ feel like ប្រែថាមានបំណងឬក៏ប្រាថ្នាបាទតោះឥឡូវបងប្អូនចូលមកមើលខ្លឹមសារវាពេញតែម្ដងបាទអូខេដោយពាក្យទី1គឺពាក្យ make up ហ្នឹងប្រែតាក់តែងឬក៏តែងដូចយើងតែងបទចម្រៀងតែងស្មើពាក្យ compose ណាបងប្អូនបាទ make up ហ្នឹងប្រែថាតាក់តែងឬក៏តែងបាទបងប្អូនមើលឧទាហរណ៍ណា he has the ability to make up a story while he is telling it ណា he has the ability to make up a story while he is telling it មានន័យថាម៉េចបងប្អូនបាទមានន័យថាគាត់នឹងគឺមានសមត្ថភាពដើម្បីតែងនៅឬក៏និពន្ធក៏បានតែងឬក៏តែងរឿងគណៈពេលដែលគាត់ is telling it គណៈពេលដែលគាត់នឹងកំពុងតែនិទានវានិទានពីរឿងណាអញ្ចឹងគាត់ពេលដែលគេកំពុងនិយាយកំពុងនិទានរឿងគាត់មានសមត្ថភាពអាចតែងរឿងទៅជារឿងមួយបាក់រឿងមួយបានណាបងប្អូនបាទអញ្ចឹងបងប្អូនឃើញពាក្យ make up ប្រែតាតែងស្មើពាក្យ compose ណាបាទតែងបាទឃ្លាបន្តមកទៀតណាបងប្អូនបាទទី3គឺពាក្យ make use of យើងប្រែថាប្រើប្រាស់បើយើងបកតាមពាក្យមួយ make ប្រែធ្វើ use ប្រើប្រាស់អស់ន័យអញ្ចឹងមិនមែនមានន័យថាធ្វើប្រើប្រាស់ន័យទេយើងប្រែប្រើប្រាស់តែម្ដងអញ្ចឹង make use of ប្រែថាប្រើប្រាស់ make use of ប្រើប្រាស់បាទឧទាហរណ៍ថា he makes កន្លែងនេះដាក់ s ផងណាបងប្អូនបាទ he makes use of his talents as a gardener ណា he makes use his talents as a gardener ណា he make use of his talents as a gardener មានន័យថាគាត់ប្រើប្រាស់ talent គឺភាពប៉ិនប្រសប់របស់ខ្លួនណា as a gardener គឺធ្វើជាអ្នកយាមសួនច្បារអញ្ចឹងគាត់មានសមត្ថភាពប៉ិនប្រសប់គាត់អាចច្នៃកំណត់ខ្លួនឯងដើម្បីធ្វើខ្លួនឯងទៅជាអ្នកថែសួនណាអ្នកចាំសួនណាអញ្ចឹងបងប្អូនឃើញពាក្យ make use of យើងប្រែថាប្រើប្រាស់ណាប្រើប្រាស់នៅទេពកោសល្យភាពប៉ិនប្រសប់របស់ខ្លួនណាបាទមួយទៀតពាក្យ fair up ណាពាក្យ fair up ប្រែថាភ្លឺស្រឡះអបមកថា make ភ្លឺស្រឡះអីចឹងណាប្រើពាក្យ fair up ហ្នឹងប្រែថាភ្លឺស្រឡះបាទបងប្អូនឧទាហរណ៍ថា it's been raining since early morning it should fair up later than this afternoon ណា it's been raining since early morning it should fair up later than this afternoon មានន័យថាអូមេឃនឹងភ្លៀងមួយថ្ងៃហ្មងភ្លៀងរហូតចាប់តាំងពី sin ចាប់តាំងពី early morning តាំងពីព្រឹកព្រហៀមហ្មងមេឃនឹងភ្លៀងរហូតតាំងពីព្រឹកព្រហៀមហ្មង it should fair up later than this afternoon ណាមេឃនឹងគួរតែភ្លឺស្រឡះឬក៏រាងស្រឡះណាភ្លឺស្រឡះក្រោយពេល this afternoon នៅល្ងាចនេះណា ចាំបងប្អូនឃើញពាក្យ fair up ណា fair up ប្រែថាភ្លឺស្រឡះ
mấy việc sả lá sả lom mấy chẳng á bạn clear bắt tọt mà tiệt bằng bồn bạn clear bắt tọt mà tiệt cứ bịa fall out fall phải clear out phải chênh chẳng dân ọt men bỏ phải ta clear chênh như thế fall out phải ta bầm bay chu nè bầm bay chu ốp mà ta tỉ hiên ốp mà ta nè tầm rong chu nè tầm rong chu châu riêng vô đấy phải bịa fall out bầm bay chu bạn ok u đó ta the troops fell in and were expected after the parade they fell out and went back to their barracks the troops fell in and were inspected after the parade they fell out and went back to their barracks miền này tha con top the troops ប្រែថាកងទ័ព fell in ប្រែថាតម្រង់ជួរណា fell in បើពាក្យ fell out ប្រែថាបំបីជួរ fell in ប្រែថាតម្រង់ជួរណាអញ្ចឹងកងទ័ពនឹងតម្រង់ជួរហើយគេពិនិត្យណា inspected ណាគេពិនិត្យ after the parade ក្រោយអំពី parade នឹងប្រែថាពួកគេតម្រង់ជួរស្មើពាក្យ fell in ណាក្រោយពីពួកគេតម្រង់ជួរthey fell out ពួកគេក៏បំបែកជួរ and went back ហើយក៏ត្រឡប់ទៅ to their barrack ទៅកន្លែងរៀងខ្លួនទៅណា to their barrack គឺកន្លែងពាក្យ barrack ប្រែថាកន្លែងណាបងប្អូនបាទពាក្យមួយទៀតគឺពាក្យ feel like ពាក្យ feel like ប្រែថាប្រាថ្នាឬក៏មានបំណងណា feel like ប្រែថាប្រាថ្នាឬក៏មានបំណងបាទឧទាហរណ៍ថា do you feel like visiting Dara and Koi do you feel like visiting Dara and Koi បាទមានន័យថាម៉េចបាទតើអ្នកឯងហ្នឹងគឺមានបំណងឬក៏មានប្រាថ្នាមានបំណងទៅសួរសុខទុក្ខ visiting ទៅលេងគឺទៅសួរសុខទុក្ខ Dara ហើយនឹង Mr. Koi អត់ណា do you feel like visiting Dara and Koi តើអ្នកឯងមានបំណងប្រាថ្នាទៅលេងឬក៏ទៅសួរសុខទុក្ខ Dara ហើយនឹង Koi អត់អញ្ចឹងពាក្យ feel like យើងប្រែថាមានបំណងឬក៏មានប្រាថ្នាមានបំណងឬក៏ប្រាថ្នាបាទអញ្ចឹងកន្លែងនេះ like visiting នេះដោយសារវា verb 2 verb បន្ទាប់ជាមួយនឹងពាក្យ like គឺយើងត្រូវប្រើ verb ing ឬក៏ to infinitive យើងដាក់ថា do you feel like to visit ក៏បានយើងដាក់ do you feel like visiting ក៏បានយើងប្រែថាមានបំណងឬក៏មានប្រាថ្នាអីមួយណាបាទ clear បន្ទាប់មកទៀតណាបងប្អូនបាទ clear បន្ទាប់មកទៀតគឺពាក្យ fend for oneself ណា fend for oneself យើងប្រែថាផ្គត់ផ្គង់ខ្លួនឯងណា fend for oneself ផ្គត់ផ្គង់ខ្លួនឯងគ្មានអាណាផ្គត់ផ្គង់យើងក្រៅតែពីខ្លួនយើងទេណាអញ្ចឹងឧទាហរណ៍ថា no one fends ណា for you but you yourself ណា no one fends you but you yourself ប្រែថាគ្មាននរណាម្នាក់នឹងផ្គត់ផ្គង់ខ្លួនអ្នកក្រៅតែពីអ្នកខ្លួនអ្នកទេណា no one fends for you but you yourself បាទអញ្ចឹងពាក្យ fend for you ឬក៏ fend for oneself ប្រែថាផ្គត់ផ្គង់ខ្លួនឯងណាបាទ clear បន្ទាប់មកទៀតបងប្អូនបាទ clear បន្ទាប់មកទៀតគឺពាក្យ find out ណា find out ប្រែថារកឃើញបាទឧទាហរណ៍ថា finally I found out who I am ណា finally I found out who I am ប្រែថាចុងក្រោយឬក៏ចុងបញ្ចប់ខ្ញុំក៏បានរកឃើញថាខ្លួនឯងជានរណាណាសំខាន់អារឿងដឹងថាខ្លួនឯងជានរណាគឺចង់បង្ហាញថាខ្លួនឯងមានកម្រិតត្រឹមណាចេះអីដឹងអីការយល់ដឹងមានកម្រិតប៉ុណ្ណាហើយដឹងថាខ្លួនឯងជានរណាមកពីណាអាហ្នឹងគឺថាពុទ្ធហៅថាបណ្ឌិតណាបងប្អូនបាទអញ្ចឹង finally I found out who I am ចុងក្រោយនេះខ្ញុំក៏ស្វែងរកឬក៏រកឃើញថាខ្លួនឯងជានរណាបាទមួយទៀតគឺពាក្យ float about ប្រែថាឃោសនាឬក៏ផ្សព្វផ្សាយណា float about ប្រែថាឃោសនាឬក៏ផ្សព្វផ្សាយបាទឧទាហរណ៍ថា in less than 5 months there will float about an election អានេះ earn election campaign ណាបងប្អូន time earn ផង in less than 5 months there will float about an election campaign ណាប្រែថាមិនដល់5ខែទៀតទេណា in less than 5 months
mình đó pram khai tiệt thế nâng nè dương prai thành nâng khô sná sập sải rồi khô sná nơiยุទ្ធនាការបោះឆ្នោត earn election campaign ប្រែថាយុទ្ធនាការបោះឆ្នោតយុទ្ធនាការឃោសនាបោះឆ្នោតអញ្ចឹងជិតដល់ពេលដែលត្រូវបោះឆ្នោតទៀតហើយបងប្អូនបាទអូខេតោះ clear បន្តមកទៀតគឺ get back ប្រែថាមកដល់ផ្ទះណា get back ប្រែថាមកដល់ផ្ទះឧទាហរណ៍ថា we spent the whole day in the hills and didn't get back till dark ណា we spent the whole day in the hills and didn't get back till dark ប្រែថាយើងចំណាយពេលពេញមួយថ្ងៃណា spend the whole day ពេញមួយថ្ងៃ in the hill ណានៅលើភ្នំហ្នឹងនៅដើរកំសាន្តនៅលើភ្នំហ្នឹង and didn't get back till dark ហើយក៏អត់ទាន់បានត្រឡប់មកដល់ផ្ទះរហូតដល់យប់ចឹងទៅ dark ធ្លាក់ងឹតណាវាងឹតណាអញ្ចឹងពាក្យ get back ប្រែថាមកដល់ផ្ទះបាទមួយទៀតគឺពាក្យ get it over ណា get it over ប្រែថាធ្វើឲ្យស្រេចតែម្ដងកុំសាំញ៉ាំធ្វើឲ្យម្ដងឲ្យស្រេចតែម្ដងណាអញ្ចឹងប្រើពាក្យ get it over បាទឧទាហរណ៍ថា if you have to go to the dentist why not go at once and get it over ណា if you have to go to the dentist why not go at once and get it over ប្រែថាបើឯងត្រូវទៅ dentist ទៅជួបតន្តពេទ្យពេទ្យថ្មិញណាហេតុអីមិនទៅឲ្យឆាប់រហ័សហើយ get it over ហើយធ្វើវាឲ្យស្រេចតែម្ដងទៅបាច់មក2 3 ដងណាអញ្ចឹង if you go to the dentist if you have to go to the dentist why not go at once and get it over ណាបាទអញ្ចឹងបើឯងត្រូវទៅជួបតន្តពេទ្យណាហេតុអីមិនទៅភ្លាមហើយធ្វើវាឲ្យស្រេចតែម្ដងទៅអូខេដូច្នេះ clear ក្នុងភាសាអង់គ្លេសមានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅមេរៀនភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ